ប្រិមនជាទីមេត្រីមីសសុកសុភាមិនអាចរកតំណែងឲ្យបងប្រុសឈរយើងបាននៅឡើយមីសសុកសុភាដែលបរាជ័យការចរចាជាកញ្ចប់ជាមួយផលិតកម្មរស្មីហងមៀព្រោះតែបងប្រុសរបស់នាងលោកមីសរតនៈដែលជាដិនអ្នកຈັດការទូទៅរបស់ផលិតកម្មថោនមិនបានតំណែងដោយការចង់បាននោះពេលនេះនាង ចាញ់បើកឆាកបត់ចម្រៀងនៅផលិតកម្មរាមរបស់ស្រីអូននៅថ្ងៃទី19ខែកុម្ភៈ2021កន្លងទៅហើយតាមរយៈប័ត្រត្រឡប់ដោយមេសុកសុភាហាក់នៅតែមានជំនឿចិត្តថានាងនៅតែមានទស្សនវិកជនគ្រប់ត្រួតដូចមុនប៉ុន្តែគេក៏សម្គាល់ថាតํานាញធំធំរបស់រាមគ្មានឈ្មោះនឹងទូននីតិរបស់បងប្រុស របស់មីសុកសុភាគឺលោកមីសុករតនៈឡើយតែបៃជាមានឈ្មោះថៅកែស្រីរៀមគឺស្រីអូនជាមេដឹកនាំសម្ដែង MV បទទី1របស់នាងទៅវិញតើបធ្វើឲ្យមានការចាប់អារម្មណ៍ថាដើម្បីកំឲ្យសុភាធ្លាក់នៅបတ်បើកฉากនោះថៅកែស្រីចាញ់មុខជួយអន្តរការមសុភាដោយផ្ទាល់តែម្ដង ទោះជាយ៉ាងណាកេពិបាក់ជឺជាថាមានសុកសូភេនៅតែខ្លាំងដូចមុនទៀតតាមរយៈការឈូជើង нейтро នុមថ្មីដែលមិនធ្លាប់មានបាត់ពីសូន្យផលលុតផ្នែកចម្រៀងពីមុនតលតែសោះនេះដោយសម្អាងថាពេលនេះតារាជំរៀងវ័យក្មេងរបស់កាឡាក់ស៊ីតន្តច័នសីមាកំពុងតែផ្ទុះធ្វើឲ្យតារាជំរៀងខ្លាំងៗពិបាកទប់ទល់ក្រោយពីនេះចាប់ដៃគូជាមួយលោកព្រាបសុវណ្ណ ចំណែកមីសុកសូភាបានផាត់ចូលផលិតកម្មហងមេនៅកាឡាស៊ីហើយទៅជោកនៅរៀមនោះនិងគ្មានដៃគូតារាចម្រៀងប្រុសណាដែលសាកសមក្នុងការច្រៀងសំដែងជាមួយនាងឡើយបើទោះជាមានលោកដួងវ្រៈសិនតែម្នាក់ក៏ដោយមីសុកសូភាមុនទៅដល់រៀមនាងធ្លាប់ច្រៀងសំដែងនៅផលិតកម្មរះស្មីស្ទឹងសង្កាយ YouTube CB អឹមសាន់ឌេនៅថោន ដែលត្រនំទី6នេះថាកាស្រីបានបើកសិតឲ្យនាងច្រៀងនៅផលិតកម្មតរខ្លួនខេមត្រាក់ផងដែរក្រៅពីរកបានត្រនំថ្មីនេះមេសុកសុភាក៏ត្រៀមដឹកដៃប្តីលោកអិនរ៉ាដារៀបការនៅឆ្នាំ2021នេះផងដែរក្រោយភ្ជាប់ពាក្យស្នេហ៍បានជាង11ឆ្នាំចានៅពេលនេះបងប្រុសបង្កើតរបស់មេសុកសុភាលោកមេសុករតនៈ ដែលពីមុនមកគឺជាអាឌិនអ្នកចាត់ការទូទៅនៅផលិតកម្មថោនដល់ពេលនេះមិនទាន់មិនតំណែងណាដែលស័កសមជាមួយលោកនៅក្នុងផលិតកម្មរៀមនៅឡើយនោះទេដោយការដឹកនាំសំដែង MV ដំបងរបស់ផលិតកម្មរៀមគឺដឹកនាំដោយផ្ទាល់ដោយម្ចាស់ផលិតកម្មគឺស្រីអូនតែម្ដងដើម្បីជួយឲ្យមានសុខសុភាកាន់តែល្បីដូច្នោះយើងមានតែរងចាំមើលថាតើ បងប្រុសមីសុកសុភីនឹងមានតួនាទីល្អអ្វីមួយនៅក្នុងផលិតកម្មរៀមចា៎ហើយតេកតងនឹងពោរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា